បាទសូមជម្រាបសួរបងប្អូនមហាជនជាតិខ្មែរទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទបាទអរសាទរបាទអរសាទរបងសកម្មភាពសិស្សជំនាញសកលវិទ្យាល័យខ្មែរបាទបងប្អូនគឺជាយុវជនដែលកំពុងតែរៀនបាទរៀនសាលាផងបាទអ្នកគ្រូកូនខ្លារបស់គ្រូផៅពឿបាទរត់ជាជួបាទអត់ឲ្យរត់មកកដាលឬរត់មកគៀនបាទរត់មកគៀនទៅទៅនេះរង្វង់មូលព្រៃគុយបងប្អូនតែរង្វង់មូលព្រៃគុយនៅខាងមុខខ្ញុំបាទនេះគឺជារង្វង់មូលព្រៃគុយហើយបាទគឺរត់ចេញពីក្លឹបទៅផ្លូវ60ទៅរង្វង់មូលផ្លូវ60រត់ត្រឡប់មកវិញចាប់ពីផ្លូវ60មករង្វង់មូលព្រៃគុយបាទនេះរង្វង់មូលព្រៃគុយហើយបាទផ្លូវនេះផ្លូវទៅកោះច័ន្ទណាផ្លូវទៅកោះច័ន្ទបាទនេះផ្លូវទៅកូនគោលបាទនេះផ្លូវបំបីទៅកូនគោលនេះផ្លូវបំបីទៅបាត់ដាទៅបណ្ដាបាទនេះផ្លូវខាងហ្នឹងបំបីទៅទៅ60បាទចឹងនេះយើងត្រូវទៅក្លឹបយើងវិញទៅផ្លូវទៅផ្លូវកុកចានខាងផ្លូវកុកចានវិញទៅផ្លូវខាងបដាបាទផ្លូវបដាលើកូនកូនកំពុងតែឈ្មោះមកពីនោះមកដើរនៅខាងនោះព្រៀតរត់ឆ្វែលបំដំវងមូលដើរសិនខ្លាចម៉ូតូឡានកំពុងតែឆ្លងផ្លូវបាទឆ្លងផ្លូវឲ្យស្រួលឲ្យឡានម៉ូតូទៅផុតហើយបានធ្វើដំណើររត់ជាបន្តមកទៀតបាទរត់មកហើយរត់មកហើយសកម្មភាពបាទដែលរត់នៅមុខនេះកូនសិស្សមកពីខេត្តព្រៃវែងបាទខេត្តព្រៃវែងរត់មកហើយបាទច្រើនណាស់បាទច្រើនលោកគ្រូផៅពឿកបាទតោតាជាមួយអ្នកគ្រូខ្លាបាទបាទនេះគឺជាកន្លែងប្រាស់ control ប្រាប់ឲ្យឡានធំធំចេញចូលច្រើនទៅកុំឲ្យស្ទៀតដល់ចេញមួយមួយបាទដល់កន្លែងហ្នឹងទៅគឺទៅផ្លូវទៅកោកច័ន្ទបាទផ្លូវកោកច័ន្ទដែលជាទីតាំងផ្លិតទន្លេសាបវិបុលគុនខ្មែរបាទបងប្អូនដែលទៅពុកខ្មែរបងប្អូនទាំងអស់ចង់បានបាទឲ្យបងប្អូនមានសុខភាពល្អបងប្អូនរក្សាការពារនៅក្បាច់គុណបរានខ្មែរសូមឲ្យបងប្អូនមកខាត់រៀនបាទឲ្យបងប្អូនមកខាត់រៀនក្នុងក្លឹបកលេសាវិបុលគុណខ្មែរពិតជាខកកំណត់ទេព្រោះឲ្យក្លឹបកលេសាវិបុលគុណខ្មែរមានការបាទគ្រប់ត្រូលវិញណាបាទមេខាងថ្នាក់លើបាទគាត់ឃើញយើងមកដោះម្ដាលក្មេងបាទឃើញមកដោះម្ដាលក្មេងតូចតូចគាត់ក៏ពេញចិត្តហើយពុកម៉ែបងប្អូនក៏នៅក្នុងភូមិផ្ទាល់គាត់ជំរុញឲ្យកូនគាត់មកហាត់នៅក្នុងក្លឹបតលេសាវិបុលគុណខ្មែរផ្ទាល់ផងដែរបាទបានបាទចានទេនៅក្រោយខ្លះបាទអរគុណច្រើនពុកម៉ែបងប្អូននេះគឺជាសកម្មភាពកូនសិស្សរត់ហើយបាទ
រថសេះរថ